ស្តីអ្នកនរគ្នាខ្ញុំហ្វីលីត្រឡប់មកវិញហើយហើយលើកនេះគឺជាវីដេអូទី2របស់ខ្ញុំដែលនៅឡារេងនៅភ្នំជីសូហើយយើងមកមើលសកម្មភាពខ្លះៗថាខ្ញុំបានទៅធ្វើអីខ្លះហើយបានជួបអីខ្លះដែលប្លែកៗនៅភ្នំជីសូអ្នកនរគ្នាមួយដែលខ្ញុំប្លែកចិត្តជាងគេគឺថាខ្ញុំមកដល់អត់ឃើញប្រាសាទតែការពិតប្រាសាទគេគឺលាក់ខ្លួននៅខាងក្នុងនេះគឺជុំវិញប្រាសាទហ្នឹងគឺពោពេញទៅដោយវត្តនិងទីសក្ការៈបូជាអ្នកនរគ្នាតែថ្មីប្លែកសម្រាប់ខ្ញុំគឺខ្ញុំអត់នឹកស្មានថានៅខេត្តតាកែវហ្នឹងគឺមានប្រាសាទទេគឺខ្ញុំអត់ដែលដឹងសោះមកអ្នកនរគ្នាហើយការមកលេងនៅភ្នំជីសូហ្នឹងគឺជាលើកទី1របស់ខ្ញុំហ្មងមកដល់ប្រាសាទនេះភ្លាមអ្នកនរគ្នាមានអារម្មណ៍ថាអត់ក្តៅទេមានអារម្មណ៍ថាត្រជាក់ល្អមែនតើទោះមេឃចង់ក្តៅមិនក្តៅក៏នៅនេះមានអារម្មណ៍ថាត្រជាក់មែនតើពុំមានទីម្លប់ធំត្រូវហើយមានអារម្មណ៍ថាត្រជាក់ចិត្តត្រជាក់កាយនៅពេលមកដល់ពួកអីទីនេះគឺជាកន្លែងទីសក្ការៈបូជាដល់អតិទេពទាំងអស់ដែលតាមអ្វីដែលខ្ញុំស្ដាប់តាមអ្នកកាយនៅនឹងគេនិយាយប្រាប់ខ្ញុំខ្ញុំចូលទៅដល់ប្រាសាទនឹងភ្លើងគឺថាអត់តន់ចូលទៅក្នុងទេគឺថាខ្ញុំសុំទៅមើលនៅខាងក្រៅសិនព្រោះអីនៅខាងក្រៅហ្នឹងភុំព័ទ្ធដោយទេសភាពអ្នកភូមិហើយនិងព្រៃប្រឹក្សានៅខាងក្រោមហ្នឹងគឺស្រស់ស្អាតមែនតែនហើយជាក់ស្រួលអ្នកទាំងអស់គ្នាគឺថាខ្យល់បក់មកល្វើយល្វើយហ្មងហើយទស្សនភាពនេះគឺថាកម្ររោមមានណាប្រាសាទគឺនៅលើភ្នំអ្នកទាំងអស់គ្នាហើយបើនិយាយនៅនេះវិញគឺកម្រមានទេសចរណាមកលេងណាថ្ងៃធម្មតាអញ្ចឹងមិនមែនដូចនៅប្រាសាទកោវត្តដូចនៅសៀមរាបដែលមានទេសចរមកលេងច្រើនពួកអីនៅហ្នឹងបណ្ដុំទេសចរគឺបណ្ដុំប្រាសាទហ្មងតែនៅនេះគឺប្រាសាទមានតែមួយមួយឯងអញ្ចឹងទៅកម្រមានអ្នកមកលេងមែនតែនហើយនេះគឺជាការប្លែកចិត្តរបស់ខ្ញុំទី3ហើយប្លែកចិត្តទី4គឺថាអ្វីដែលប្លែកនោះគឺខាងខ្លោងទ្វារផលប្រាសាទគឺនៅខាងក្រោមមានទៅដល់2តង់អ្នកនរគ្នាសាកសម័យមើលថាដែលគេរៀបប្រាសាទនៅលើភ្នំមិននេះពួកអីថ្មធ្ងន់ធ្ងន់ណាស់អ្នកនរគ្នាហើយពីខាងក្រោមឡើងទៅខាងលើទ្រាំតាសង់បានប្រាសាទមួយចង់និយាយថាដូនតាយើងគឺថាខ្លាំងមែនតើដែលអាចសាងប្រាសាទបាននៅលើភ្នំឥឡូវខ្ញុំបានបដូរពីការមើលទេសភាពខាងក្រៅចូលមកដល់ខាងប្រាសាទគឺថាចូលមកដល់នេះកដានេះគេហៅថាវិហារក្នុងអញ្ចឹងទៅខ្ញុំមកបន់ស្រន់វិហារក្នុងមុនគេអ្នកនរគ្នាខ្ញុំចូលទៅដើម្បីបន់ស្រន់សុំអ្វីៗដែលខ្ញុំចង់បានចឹងអ្នកនរគ្នាហើយវីដេអូនេះដែរគឺខ្ញុំអត់សូវបានថតជាពេញលេញឲ្យអ្នកនរគ្នាមើលទេព្រោះអីគឺថាជាជក់តែមើលប្រាសាទពេកចឹងទៅអត់មានពេលថតទេហើយណាមួយទូរស័ព្ទចិត្តអស់ថ្មទៀតអ្នកនរគ្នាហើយវីដេអូហ្នឹងដែរខ្ញុំចង់អរគុណដល់បងសក្តានិងហៀដែលគាត់ជួនខ្ញុំមកហើយនិងបងស្រីខ្ញុំជាពិសេសពួកអីខ្ញុំនិងបងស្រីខ្ញុំអត់ធ្លាប់ស្គាល់ទេថានៅនឹងមានប្រាសាទអត់ធ្លាប់ដឹងទេថានៅខេត្តតាកែវហ្នឹងមានប្រាសាទអីគេខ្លះមានអីគេខ្លះហើយប្រាសាទនឹងឈ្មោះអីគឺដែលដឹងហ្មងអញ្ចឹងទៅអរគុណគាត់មែនតើដែលបានជូនមកដល់ដើរលេងនៅហ្នឹងអ្នកដែលស្គាល់គាត់ដឹងស្រាប់ហើយថានៅហ្នឹងមានប្រាសាទតែសម្រាប់ខ្ញុំអ្នកថ្មីប្លែកតែដឹងអីសោះអញ្ចឹងគឺថាអត់ដែលដឹងទេថានៅហ្នឹងមានប្រាសាទអញ្ចឹងទៅមកលេងម្ដងដើម្បីឲ្យស្គាល់ដើម្បីឲ្យស្គាល់ថាតំបន់នៅប្រទេសខ្មែរយើងគឺមានប្រាសាទនៅនេះនៅនេះនៅនេះតទៅពីសាពះបន់ស្រន់នៅក្នុងប្រាសាទវិហារក្នុងហើយខ្ញុំក៏ដើរជុំមើលជុំវិញប្រាសាទនៅហ្នឹងហើយក៏បានចូលទៅដល់សាពះវិហារប្រម៉ែគ្រប់លក្ខម្ដងគឺថាទៅដល់ដូចជានៅវិហារផ្សេងផ្សេងចឹងគឺថាខ្ញុំសាពះបន់ស្រន់សុំបោសុំជ័យពីប្រម៉ែដើម្បីបានលៀបបានជ័យត្រឡប់ទៅវិញឲ្យជួបរឿងល្អល្អតែសាពះតែខ្ញុំទេគឺថាទាំងអស់គ្នាបងស្រីទាំង3នាក់គឺថានៅគ្នាសាពះបន្ទាប់ពីចេញមកវិញគឺថាឆ្លាស់ខ្លួនមែនតែនគឺមកបន់ស្រន់ឲ្យរឿងដែរធ្វើឲ្យខ្ញុំនឹកស្មានដល់ហ្នឹងគឺថាមកដល់ហ្នឹងគឺដូចខ្ញុំធ្លាប់យកសពឃើញថាខ្ញុំធ្លាប់មកលេងហ្នឹងម្ដងអញ្ចឹងទៅវាជារឿងមួយដែលភឺសបល់ដែរអ្នកនរគ្នាបាននិយាយទៅហើយខ្ញុំវិញក៏ចោះពីចដាវិញគឺថាអត់ចេះទេចោះចដាមួយមួយព្រោះថាចដាជំនាន់មុនពិបាកឡើងចោះមែនតើគឺទូចទូចចោតទៀតអ្នកនរគ្នាហើយបងស្រីខ្ញុំក៏បរៀនខ្ញុំថានេះជំនាន់មួយគេចង់ចេះអីចេះអញ្ចឹងណាគេចង់ពីប្រាប់ពីរបៀបស្ត្រីខ្មែរគេចោះមកមិនអីមិនចឹងអ្នកនរគ្នានិយាយពីស្ត្រីខ្មែរចប់ហើយខ្ញុំអត់ពេញលេញជាស្ត្រីខ្មែរទេនារីខ្មែរក៏ចាំដែរអ្នកនរគ្នាមកជាអ្នកជំនាន់ក្រោយនេះរៀងចងាចងានឆ្កេងឆ្កងតិចដែរអ្នកនរគ្នាអើយគឺថាអសមជាស្រីទេដើម្បីដើរក៏ទៅតឹងទៅគេដែរគេដាំខាងនេះខ្ញុំដើរទៅខាងនោះតើតគេហៅត្រឡប់មកវិញឃើញទេអ្នកនរគ្នាគឺថាខ្ញុំនេះគឺរៀងខុសគេបន្តិចនេះក៏ដល់ចូលពេលវេលាមួយដែរគឺថាចាប់ផ្ដើមឃ្លានហើយព្រោះពី10ថ្ងៃឯងអញ្ចឹងខ្ញុំនិងបងស្រីខ្ញុំនឹងដើរជុំមើលជុំវិញប្រាសាទនឹងតិចតួចពីនេះពីនោះហើយក៏ដើរដល់ហូរច្រកចេញដើម្បីទៅហូរអីញ៉ាំម្ដងនៅទីហ្នឹងអ្នកនរគ្នាគឺថាមានប្រាសាទហើយមានវត្តជុំវិញហ្នឹងខ្ញុំក៏អត់ទាន់ចូលហូបអីភ្លាមភ្លាមដូចគ្នាគឺថាទៅរកដើររកមើលវិហារដែលនៅចិត្តហ្នឹងហៅថាវត្តដើម្បីទៅគោរពបូជាអញ្ចឹងអ្នកទាំងគ្នាពេលចូលទៅដល់នោះពីអ្នកបងប្អូនគេដើរឈរទៅមើលដើមឈើទាំងអស់ហ្នឹងហើយខ្ញុំចាប់ដើមរៀបរាប់ពីការយកសពរបស់ខ្ញុំហ្នឹងចាចាគឺថាទឹកដៃអត់តនេទេគឺមានកាយវិការគឺថារៀបរាប់ធ្វើមិនឲ្យដូចការប៉ັດអីអញ្ចឹងណាអ្នកនរគ្នាគឺថាយើងនិយាយធ្វើមិនឲ្យគេដឹងថាយើងនឹងយកសពបែបមិនអីមិនឲ្យគេយកពីសេចក្តីរបស់យើងនិយាយទៅពេលខ្លះយកសពម្ដងម្ដងណាគឺចាចង់បញ្យល់គេគឺថាអត់ខ្វះទេកាយវិការគឺចេញមកទាំងអស់ ហើយខ្ញុំជឿជាក់ការយល់សប្តិខ្លួនឯងហ្មងពួកអីភាគច្រើនខ្ញុំកម្រយល់សប្តិអីប្លែកៗចឹងហើយជាពិសេសយល់សប្តិឃើញប្រាសាទយល់សប្តិឃើញវត្តអីចឹងអ្នកនរគ្នាគឺសិតតែគេចង់ប្រាប់យើងពីអីមួយឬក៏គេចង់ប្រាប់ថាជាតិមុនយើងមិនអីមិនចឹងទៅហើយយើងធ្លាប់មកលេងកន្លែងហ្នឹងចឹងណាមុនខ្ញុំមកលេងកន្លែងហ្នឹងគឺថាខ្ញុំយល់សប្តិហើយបើខ្ញុំមកដល់លេងកន្លែងហ្នឹងគឺថាវាប្លែកត្រង់ហ្នឹងដែលធ្វើឲ្យខ្ញុំណាប្លែកថ្មីហ្មងគឺថាហ្នឹងជាប្លែកជាការប្លែកមួយដែលបុកចូលចំនួនដែលខ្ញុំនិយាយថាប្លែកបន្ទាប់ពីបងស្រីខ្ញុំនិងខ្ញុំនាំគ្នាដើរជុំវិញវិហារហ្នឹងហើយក៏នាំគ្នាដើរចូលក្នុងវិហារហ្នឹងដើម្បីបន់ស្រន់គឺថាអ្នកនរគ្នាមកដល់ប្រាសាទមកដល់វត្តគឺសាសម្បូរដោយកន្លែងណាទីសក្ការៈបូជាយើងត្រូវតែគោរពហ្មងដាច់ខាតគឺថាគោរពគឺជារឿងល្អមួយទី1គឺយើងបានរឿងអីថ្មីថ្មីទី2គឺថារឿងល្អល្អនឹងចូលមកហៅយើងហើយធ្វើចិត្តយើងជ្រះថ្លាមកតង់ទៀតអ្នកនរគ្នាហើយរាល់លើកដែលខ្ញុំទៅគោរពពីអ្នកបងស្រីខ្ញុំហ្នឹងគឺថាcameraman គឺគាត់ទៅគោរពក្រោយគេព្រោះគាត់ចាប់ថតយកសកម្មភាពខ្ញុំហើយអ្នកបងស្រីខ្ញុំថាហើយបន្ទាប់ពីចាញ់មកដល់ខាងក្រៅវិញគឺថាគោរពហើយរួចរាល់អស់ហើយគឺថាមករកអីញ៉ាំម្ដងគឺដល់បាយថ្ងៃឯអ្នកនរគ្នាតែមុនយកបាយថ្ងៃមកញ៉ាំហ្នឹងគឺថាសុំទឹកដូងមកអឹកពីក្អឹកសិនព្រោះថាម្ដងនេះយើងត្រូវការអីតិចតិចចឹងណាជើទៅដល់អ្នកនរគ្នាកុំខ្លាចថាអត់មានអីញ៉ាំគឺថានៅនេះគឺមានទាំងអស់មានទាំងចាប់ហួយមាននឹងតាំងម្ហូបអាហារកំងដែលយើងចង់កំងគេធ្វើម្ហូបអីធ្វើម្ហូបអីគេមានទាំងអស់ខ្ញុំក៏អត់ភ្លេចដែរមួយបងស្រីខ្ញុំគឺថាមកយកម្ហូបមកពីគូតឡានគឺថាត្រៀមមកពីផ្ទះហើយញ៉ាំអីជុំគ្នាហើយទៅដល់ហ្នឹងគឺយើងមិនមែនថាមានម្ហូបស្រាប់ហើយអត់កំងគេណាគឺយើងកំងដែរគឺកំងម្ចាស់ហាងថាយកមាន់ធ្វើអីខ្លះអីគេខ្លះឆាតកួនអីចឹងទៅណាអ្នកនរគ្នាដើម្បីញ៉ាំម្ហូបបានច្រើនមុខអីចឹងដូចគ្នាហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេវីដេអូទី2នឹងជួបគ្នាវីដេអូទី3មួយទៀតអ្នកនរគ្នាហើយបើសិនជាអ្នកនរគ្នាចូលចិត្តកុំភ្លេច like subscribe ដើម្បីបានវីដេអូបន្ថែមទៀតក្នុង channel Philly Philly អរគុណច្រើន bye bye.